សុរិយជនអ្នកនេសាទម្នាក់ទៀតហើយដែលនេសាទបានត្រីរាជមួយក្បាលទំងន់75គីឡូក្រាមហើយបានស្ម័គ្រចិត្តលែងត្រីនេះចូលទៅក្នុងបឹងទលេសាបវិញនំមជុលលោកអ្នកដ ாய் ក្រុមហ៊ុន RS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលេបមិនវះកាត់ក្រាន់តាលីបណូ បន្តពីអ្នកនេសាទបានត្រីរាជទៅធំសម្បើមួយក្បាលដែលមានទម្ងន់រហូតដល់75គីឡូក្រាមហើយបារោះដែលជាអ្នកនេសាទអ្នកនោះដែលកំពុងតែរស់នៅក្នុងភូមិគៀនឃ្លាំងឃុំខេតកំពុងឆ្នាំងបានសម្រេចចិត្តលែងត្រីដែលមានប្រវែង1.6ម៉ែត្រមួយក្បាលចូលទៅក្នុងបង់តលេសាបវិញដោយក្តីពេញចិត្តថែមទាំងបានសម្ដងពើទៅដល់ប្រជាពលរដ្ឋអ្នកនេសាទផ្សេងៗទៀតថាបើសិនអ្នកនេសាទបានត្រីប្រភេទនេះឬក៏ត្រីប្រភេទផ្សេងៗដែលសតសងតែជាត្រីកម្ររ នឹងចិត្តផត់ពូចនោះសំមេតា ਲੈ ងពួកវាចូលទៅក្នុងបឹងវិញដើម្បីចូលរួមអភិរិយប្រពឺត្រីចិត្តផត់ពូចឲ្យមានវត្តមានកាន់តែច្រើននៅក្នុងដែនដីធម្មជាតិហើយសកម្មភាពនឹងទៅលើដបប្របីរបស់អ្នកនេសាទដែលមានឈ្មោះវ៉ាលីអាយុ46ឆ្នាំដែលបាន ਲੈ ងត្រីរាជដល់ធំសម្បែងមួយក្បាលនេះចូលទៅក្នុងបឹងតលេសាបវិញ ដោយគ្មានការស្ទាក់ស្ទើរចិត្តនោះទេបានធ្វើឲ្យមហាជនអ្នកប្រោរប្រាស់បណ្ដាញសង្គមមានការពេញចិត្តនឹងការអត់សរសារជាខ្លាំងក្បិតនេះគឺជាទង្វើល្អនិងមានដំណ ্লাই ដែលมันអាចកាត់ថ្លៃបាននោះប្រូកការធ្វើបែបនេះគឺជាការចូលរួមចំណែកក្នុងការថែរក្សាការពារនិងអភិរិយប្រពឺត្រីចិត្តផុតពូចដើម្បីឲ្យត្រីទាំងនោះមានវត្តមានកាន់តែច្រើនឡើងៗក្នុងដែនដីធម្មជាតិដើម្បីទុកសម្រាប់ឲ្យកូនចៅចំនួនក្រោយៗទៀតបានឃើញ និងបានស្គាល់អំពីឈ្មោះនិងរូបរាងរបស់ពួកត្រីទាំងនោះផងដែរទងវើគំរូរបស់បរិះដែលជាអ្នកនេសាទដែលកំពុងតែរស់នៅក្នុងភូមិគិនឃ្លៀងខុំអំពលទឹកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនោះនេះមិនមែនទៅទួលបានការសរសើរពីសํานាក់មហាជុនដែលប្រោសប្រាសប្រដានសង្គមនោះទេតែក៏បានធ្វើឲ្យរដ្ឋាភិបាលជលផលនៃក្រសួងធនធម្មជាតិនិងនេសាទមានការកោតសរសើរនិងពេញចិត្តដូចគ្នាផងដែររហូតបានចេញលិខិតសរសើរមួយជូនទៅដល់អ្នកនេសាទនោះនេះផងដែរ គូរំលឹកផងដែរថាក្នុងអំឡុងពេលឈើទៅទួលនៅលិខិតសរសើរលោកនាយករងសង្កាត់ស្រុកកំពង់ត្រឡាចកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2023នោះលោកហ្វាលីដែលជាអ្នកនេសាទចិត្តល្អរូបនេះក៏បានបង្ហាញពីអារម្មណ៍ផ្ទាល់ខ្លួននិងបានឆ្លៀតធ្វើការសំណុំពើទៅដល់ប្រជាពលរដ្ឋនេសាទទាំងអស់នៅភាកពេចប្រមាណមួយខែខ្ញុំពិតជាត្រាច់អរខ្លាំងណាស់ដែលអ្នកនេសាទត្រីរាជបានបណ្ដ័យដោយសារត្រីនេះជាត្រីកម្រ ដូច្នេះខ្ញុំចង់ចូលរួមអភិរិយវីតើខ្ញុំសម្រាប់ចិត្តរៀបការទៅកាន់រដ្ឋបាលចុលផលគ្រប់ជាន់ឋានៈនិងបានស្ម័គ្រចិត្តលែងត្រីនេះចូលទៅក្នុងបង្ទលេសាវិញហើយខ្ញុំសូមសនំពរទៅដល់ប្រជាពលរដ្ឋនេសាទទាំងអស់គ្នាប្រសិនបើនេសាទត្រីបែបនេះបានឬក៏នេសាទត្រីផ្សេងៗទៀតសូមចូលរួមលែងវាចូលទៅក្នុងបង្ទលេសាវិញព្រោះត្រីនេះគឺជាត្រីកម្រណាស់ហើយសូមកុំខ្លាចខាត់បង